បាទសួស្តីអ្នកនរគ្នាគឺសូមស្វាគមន៍មកកាន់ឆានែលត្រូវមីងឡាយឬក៏សូមជម្រាបសួរទៅដល់ធីមអេចឌីអ្នកនរគ្នាទាំងអស់បាទថ្ងៃនេះអ្នកនរគ្នាគឺខាងឯនេះគឺខ្ញុំមកធ្វើវីដេអូអានខមមិនរបស់អ្នកនរគ្នាចង់នឹងថាអ្នកនរគ្នាដូចខ្ញុំឈឺខ្លាំងប្រពន្ធណាស់តែខ្ញុំអត់ឈឺទេដោយសារតែខ្ញុំមានអាយក្រោះការពារខ្លួនឯងនឹងហើយអ្នកនរគ្នាបើសិនជាអ្នកនរគ្នាពេញចិត្តវីដេអូមួយនេះប្រជួយឡាយ subscribe ឆានែលខ្ញុំអ្នកមួយផងបាទសិនជាអ្នកមកថ្មីក៏ពេញចិត្ត subscribe ដែរសញ្ញាដឹងផងអូខេហ្នឹងហើយអ្នកនរគ្នាឥឡូវនេះគឺខ្ញុំបានមកដល់ខមមិនហើយ យ៉ាគឺខមមិនទី1មកពីប្រូលីដាស៊ីគាត់ខមមិនថាហូអាយយូខ្ញុំមកប្រសាទវ៉ាន់ត្រាបាទវ៉ាន់ត្រាវ៉ាន់ត្រាខ្ញុំមកវ៉ាន់ត្រាយ៉ារួយខមមិនទី3មកពីប្រូជឿមលីហេងក៏សួរថាសងសាបងចេះស្រឡាញ់បងដែរមុខបងអក្រក់យ៉ាងហ្នឹងមុខគេស្អាតតើវ៉ាន់ត្រាអ្នកនរគ្នាខ្ញុំមកដាក់ យ៉ាខមមិនបន្តទៀតមកពីប្រូហេសជីត្រាក៏ខមមិនថា Mr. ផ្លងមកកាន Oh my god. យ៉ាមកឲ្យប្រូរឹតៗក៏សួរថាអង្ការបានយកប្តីនឹងគេប្រូគិតអីលើខ្ញុំខ្ញុំប្រុសប្រូអត់ស្រឡាញ់ស្រឹកអស់ស្រឡាញ់ប្រុសទេច្រឡំអត់ស្រឡាញ់ស្រឡាញ់ស្រីតើស្រឡាញ់ប្រុសទេមិនបន្តទេមកឲ្យប្រូចាមិនក៏ខមមិនថាស្រឡាញ់រកតែស្រីស្អាតតែមកមុខខ្លួនឯងអើយលោកអើយមុខមើលមិនយល់ខ្ញុំឆ្ងល់មុខខ្ញុំស្អាតប៉ុណ្ណឹងដែរ អ្នកទាំងអស់គ្នាថាមុខខ្ញុំមើលអត់យល់ខ្ញុំអត់យល់មែនតើអ្នកទាំងអស់គ្នាជាថាកាប៉ិនកាប៉ិនអ្នកទាំងអស់គ្នាចំណែនខ្ញុំតើអ្នកទាំងអស់គ្នាឃើញមុខខ្ញុំស្អាតប៉ុន្តែអ្នកទាំងអស់គ្នាថាខ្ញុំអក្រក់ខ្ញុំគិតថាអ្នកទាំងអស់គ្នាចំណែនខ្ញុំយ៉ាមកពីប្រូសាយមីនីហេងតើប្រូមានបិជ្រុយចំផ្លោកអត់អីប្រូអាយសួរត្រូវមានប្រូខ្ញុំមានដូចជា2មាន2ហ្នឹងហើយខមមិនមិនតបមកពីប្រូហាក់ក៏សួរថាធ្លា
ខ្ញុំមានសង្សារប្រុងមួយណាប្រុសមានសង្សារស្រីក៏មិនបន្តទៀតមកពីប្រូឈ្មោះត្រីកោនត្រីកោនប្រូមានសង្សារមិនញ៉ែសង្សារខ្ញុំអញ្ចឹងអីប្រូជាថាមិនបន្តទៀតមកពីប្រូសាក់ស្វាយធូរក៏ថាមុខឡើងដូចគោហើយដាប្រាប់គេថាឯងស្អាតច្រេញណាស់ប្រូឈប់បានឈប់ទៅខ្ញុំសុំញាត់យល់មែនតែខ្ញុំសង្ស័យតែអ្នកទាំងអស់គ្នាចំណែនមកលើខ្ញុំថាអូមុខខ្ញុំស្អាតប៉ុន្តែអ្នកទាំងអស់គ្នាចង់ជន់ពលិចចុះថាយើងស្អាតចឹងប្រហែលជាមានអ្នកចង់ជន់ពលិចច្រើននឹងអ្នកទាំងអស់គ្នានិយាយលេងណារួចយកខមមិនបន្តទៀតមកវិប្រូឆនសូឆនសាន់យ៉ារិចក៏ខមមិនថាពេលខ្ញុំទៅអេសពេលខ្ញុំទៅ SO ខ្ញុំសុំមើលពងមើលប្លោកប្រូតិចបានអត់ណាអត់ឲ្យមើលទេហ្នឹងហើយហ្នឹងកាត់មកដល់សៀមរាបហើយខមមិនបន្តទៀតមកវិប្រូម៉ារិចលយដើម្បីសង្សារសុខចិត្តធ្វើហ្គេខ្ញុំយល់ក៏ខមមិនក៏ថាលយណាស់ដើម្បីញ៉ែហានីរបស់ខ្ញុំសុខចិត្តធ្វើខ្ទើយញ៉ាលយដែរខមមិនបន្តទៀតមកពីអាមីមុខស្អាតណាស់ប្រមដូចស្វាមុខខ្ញុំណាស់ដូចស្វាមុខស្អាតតើយ៉ាខមមិនបន្តទៀតមកពីប្រូប៊ីស៊ីប្រូពងវាចដូចជាអត់មានឈ្មោះសោះអ្នកទាំងអស់គ្នាញោមដូចជាអត់មានឈ្មោះអត់មានខ្លាំងបន្តិចសោះខមមិនបន្តទៀតមកពីប្រូផាឡុងឡៃហឺគាត់ខមមិនថាផ្ទះវាចផ្លុកឥឡូវហើយប្រូយ៉ាប្រូវិនក៏ខមមិនថាប្រូឯងចូលម្លេះប្រូអាំងពងធំមែនពងធំបាន់ស្ទីលអូ my god គិតអីមួយមួយបាន់ខមមិនចឹងខមមិនបន្តទៀតមកពីប្រូហើយប្រូលីហុងមុខដូចក្តិតអូ my god ខមមិនបន្តទៀតមកពីប្រូផេរ៉ុនកំសួងប្រូឯងដែលជួអាចមួយថ្ងៃប្រហែលដងហើយអាចធំអត់ sorry ប្រូ just kidding ពេលខ្លះតែខ្ញុំក្តៀនអាចខ្ញុំជួអាចមកជួអាចមកធំខ្ញុំនិយាយលេងឥឡូវខមមិនបន្តទៀតមកពីប្រូវ៉ាន់សំបូបងត្រូវវិញឡាយមកឲ្យស្គាល់បងត្រាមកអត់ជឿខ្ញុំនឹងណាគេត្រាដាមែន
tra អីគេ vantra មក Oh my god out focus yeah ហ្នឹងហើយកុំមិនបន្តទៀតមកពី pro cycling ធ្លាប់មានអារម្មណ៍ស្រឡាញ់ប្រុសអត់ប្រុសអឺបើថាអារម្មណ៍មួយហ្នឹងគឺខ្ញុំអត់ដែរមានទេខ្ញុំអត់ដែរមានអារម្មណ៍ថាខ្ញុំទៅស្រឡាញ់មនុស្សប្រុសអត់ដែរទេប្រូអើយប្រហែលជាប្រូឯងប្រហែលជាអាចប្រូឯងស្រឡាញ់មនុស្សប្រុសហើយបើទៅអេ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 កុំមិនបន្តទៀតមកពីប្រូភេរ៉ាប្រូជក់អាចមួយថ្ងៃប្រហែលដងហើយប្រូដែរមើលរឿង18បូកអត់និយាយទៅអារឿងជក់អាចហ្នឹងវាមិនសូវច្បាស់ដែរខ្ញុំមិនបានដែរពេលខ្លះមួយថ្ងៃម្ដងអីពេលខ្លះ2ថ្ងៃ3ថ្ងៃម្ដងអីបើថាខ្ញុំញ៉ាំស្វាយហ្នឹងវាអាចវាអាចវាអាចមួយថ្ងៃអីវាចូល7ដងអីបើថារឺដល់8បុកសុំលាក់បន្តិចអត់ប្រាប់ពីអាហ្នឹងអត់ប្រាប់ទេខ្ញុំបន្តទៀតមកពី Pro Thien Fly គាត់ខ្ញុំថាថ្ងៃមុនឃើញ Pro ជិះម៉ូតូចូលផ្ទះសំណាក់មួយស្រីចេញមកវិញស្រាត់ខោអាវទាំងអស់ប្រូជាមើលញាត់យល់ថាប្រូទាំងអស់គ្នាមើលតែខ្ញុំផ្លូវអាក្រក់កាប់បិទខ្ញុំមនុស្សខ្ញុំមនុស្សល្អទេប៉ុន្តែអ្នកទាំងអស់គ្នាជួយចិត្តមើលតែអាផ្លូវអាក្រក់បើសិនជាអ្នកទាំងអស់គ្នាមើលខ្ញុំផ្លូវល្អប្រហែលជាលយហ្នឹងហើយលយឌីដារ៉ាខេអេត្រាម៉ាក់មិនចៃបារាយមីប្រូស្វាហ៎ប្រូខ្ញុំមិនយល់ហ្នឹងហើយប្រូសូមអធិស្ឋានផងខ្ញុំអត់យល់ក៏មិនមកប្រូឯងមកវាប្រូពេចក៏ថាប្រូដែលជួអាចដាក់ខោអត់កាលនៅរៀនបឋមហីប្រូធ្លាប់កាលខ្ញុំនៅរៀនទីម៉ាទី3ហ្នឹងហើយខ្ញុំធ្លាប់រៀនអាចដាក់ខោម្ដងហ្នឹងហើយកាលហ្នឹងខ្មាស់គេឆេអមហើយខ្មាស់គេឆៃម៉ែហើយកាលហ្នឹងបន្តទៀតមកពីប្រូរាយុទ្ធប្រូញ៉ាំបាយប្រមាណគ្រាប់និយាយទៅបើរាប់ជាអង្ករខ្ញុំញ៉ាំបាយប្រហែលជាខ្ទង់3000អង្ករពេលខ្លះខ្ញុំញ៉ាំមួយថ្ងៃវាអាចចូល10000អង្ករអូ my god កុំមិនបន្តទៀតមកពីប្រូចាន់លីណាគាត់ខមមិនថាប្រូដែលជក់អាចអត់ចាក់ទឹកអត់ខ្ញុំធ្លាប់ចាំមើលខ្ញុំនិយាយរឿងហ្នឹងតែខ្ញុំភ្លេចបាត់ហើយតែដឹងថាខ្ញុំធ្លាប់កាលហ្នឹងបាយខ្ញុំនៅរៀនបឋមពេលហ្នឹងខ្ញុំជួអាចលៀងពេលហ្នឹងខ្ញុំជួអាចខ្ញុំអត់លៀងគូទៀតឬខ្ញុំអត់ចាក់ទឹកទៀតកាលហ្នឹងនៅក្មេងតែខ្ញុំភ្លេចបាត់ហើយខ្ញុំអត់ដឹងថាខ្ញុំរៀនទីម៉ានបើតែខ្ញុំធ្លាប់ហ្នឹងហើយខ្ញុំធ្លាប់អត់ទេមកប្រូវត្តផ្លោកគាត់ខមមិនថាឈប់ប្រូឈប់នោមអង្គុយនៅហ្នឹងហើយអានោមអង្គុយហ្នឹងកាលនៅវិក្មេងខ្ញុំធ្លាប់នោមអង្គុយតែវាមើលទៅវាយើងផ្លាស់ប្ដូរបរិយាកាសឲ្យវាចោះថ្លាកុំឲ្យយើងជុកជើងពេកយើងនោមវាឈោយើងជុកជើងបើថាយើងនោមអង្គុយវាអាចនឹងចង់ថាវារ៉ូមែនទិកមែនទែនកុំមិនបន្តទៀតមកឲ្យប្រូណាផាតគុណធីប drawing line មុខដូចក្តិតដូចមុខអូ my god អើយចេះតែមានហ្មងប្រូអើយអស់និយាយហ្មងយ៉ាកុំមិនបន្តទៀតមកពីប្រូ love alone ក៏កុំមិនថាប្រូឈប់ដេកនោមនៅសម័យនេះណាគេដេកនោមទៀតប្រូដេកនោមខ្មាស់គេហ្នឹងជួយដាច់ភ្លើងលុតភ្លើងចាំតិចហ្នឹងហើយអ្នកនរនេះគឺកុំមិនបន្តទៀតមកវិញប្រូរតនៈ TTD ប្រូមុខនេះអាចតែក្រាស់វិញឡើងខ្ជូរគាត់កុំមិនថាមុខខ្ញុំដូចអាចប៉ុន្តែហានីរបស់ខ្ញុំនឹងគឺស្អាតអូអត់អីទេសាហានីខ្ញុំបានតែតសាខ្ញុំអត់អីអត់តសាខ្ញុំក៏បានដែរឲ្យតសានេះរបស់ខ្ញុំខមមិនបន្តទៀតមកពីប្រូសំរិទ្ធឧស្សាប្រូធំហើយនៅញ៉ាំបាយទៀតពីតូចញ៉ាំដល់ឥឡូវហើយអត់ចែកទៀតចុះប្រូអីរងញ៉ាំបាយអត់អើយហ្នឹងហើយអ្នកទាំងអស់គ្នាដុតខ្ញុំមើលទៅដូចអត់តន់សៃឈឺសោះចាំមើលមរោខមមិនណាដាក់ចាំមើលមរោខមមិនណាដែលដុតឈឺឈឺដាក់សុទ្ធតែ drawing line បដូរទៅ drawing plot ទៅសំជាងអេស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 អូ my god មើលមួយផ្លេតមុខឌឺណាស់តែមើលយូរយូរទៅមុខដូចស្វាទៅវិញញយល់មែនតើអ្នកនរអស់គ្នាគិតថាមុខខ្ញុំដូចស្វាស្វាណាមុខស្អាតចេះញយល់ញយល់មែនតើអូ my god ប្រូសូនូបមាន subscriber តិចណាស់ just kidding ប្រូលេងសើចតែប្រូហ្នឹងហើយប្រហែលដឹងថាប្រៃលេសហើយតែ subscriber ខ្ញុំតិចមែនតាអត់តន់ដល់ 100k ផង yeah